Som chun rương Sạch chăng Phnom thạ bành Phnom thạ bành chế phnom mùi miên sạp hiệp đô chế phnom đô tay ai tiết Nơi khnong bờ tê Campuchia dường Liết sân thân chọp nâng phnom đại nâu khang ca chiêng khang chương Nơi phnom sạch đâm rây xó Nia pra sát có kê khnong khát bệnh vị hìa Bà dương thơ đồng nào bì cầm bông thông làng tàu bè vị hía Dương nâng cắt tam trăm ca cao su phnom đại Sọc rô viên rô hô tàu đó sọc cu lên bồ mật tệ Tôi tàu vinh bà dương cho bì bè vị hía một Dương nâng chụp sọc chôm xán cắt tam đoàn sân sáng Rồi một đôi phùm thân nôi bóng bái Dương chụp phnom thập bái ní nâu kháng sạch đám đáy Riêng hạ đô chưa sạch đâm rây xo cho giang song hà Phnom thập bành bộ bình tạo đôi vật thô át công băng Sạ sật nâng áp hưu ta hai đỏ ọ chá Đại dương tiếng ọc nê bông đại ban chú bật tẻ Riêng tiếng ọc nê miên tăng phí bô ra nà ca mộc Chá chá tay tay đâm nào thá Ca phí chùm nôn sang kìm rô viên khmai nâng thái Khmai nâng chập bốn Nẹ sọc cực cực hôm ban rô tờ rùm rô nơ lơ phnom thập bành Ban sọc sập bài cực cực nê Sạch chăng phnom thập bành Chỉ rương bất miên tăng phí bờ rộng bờ ràn riêng rô hôn mộc đọt bà chọc bò nạ cà Rương nít bằng chạy phí cam nâng phò rộng bò sát lục Mà nụ đã thơ ôm bờ lọ Chúp tay phò lọ Mà nụ đã thơ ôm bờ ạ cọ Nâng trâu chúp phò ạ cọ Nia trong chân năm mùi bòn bàm buồn rồi học sập bàm buồn Krai pi trốt cắt nâng bà mô sâu đã chung rộng rùi Nẹ sọc phùm cù lên tèng mù nhu nhấm nhu nhềm Đã lên bì bà tèng mùi tàu bà tèng mùi Bì phùm mùi tàu phùm mùi mà nẹ này dây uột áng tay bì phò đã trâu bàn chìa tì quạp chật Nẹ khá lá thả anh miên đàm tôn nâng bông rịt đầy mùi còn lại tiết Ở bàn thông chân chân nằm còn lòng phọt tờ Khá lá tiết thả anh lụa sâu mùi phía Đàm bày tình cô thàm tiết Kê khơi mà nụ mà nịa đào chọt chọn Rì ai chá chá bà chung khá nịa xoay lên nâu khá nông vọt Ôm bì thô á Ôm bì xơ lơ thô Nâng ôm bì kê tệ lôc lạ nâng lạ Trong này khá mê chùm tung bộ bùa khá nịa khá nịa tàu bà đánh bầy Khá lạc tiết bộ bùa khá nịa tàu bông bồ trầy tạm đoàn sừng sàn Đài vì hụt đạch đông đông dục mộc thơ bà học rưu bà ọ Xâm rạp tục chân nằm kào Rì ai cô mà ra cô mà rầy lên bọt đánh khá nê khá mên chè nươi hót Khá lạc vì khá nê dũng, khá lạc sài chriêng Khá lạc tiết đặc cô cọ bay tờ khuyên miên sập hiệp ưu ó Sập bài rì rì sài hô cành chriêu Hạ đô chư khá mên bụi bà rò mà vầy xó Càm rẽ xa mây bè á tịch công bông bàn thoi tha mà bôl bàn tênh mặt đòn bàn tênh mặt đòn Sát tô tia dũng tam đòn bè giang cổ lùi Rì ai bạ xa bạ xây tiền lại pra nhà xoay rộp trần nôm Côn sát tôi thông dùm rộp mê vì Vèn nôn khám áo ban một cục đoàn đọc lỡ phán đầy tiền mù Rì ai bạ chăn có khom rút rẻ đâm bay bằng hai riêng cài lỡ bị phục lộp đài Ta chuồn, quạt miên ai dụ bà man chất sập chân nằm Chi à tây tạ mê khôm sọc cù lên Hai chi à cha vọt phòng Nẹ sọc tiền khá mênh tiền chắc nôm khá nìa cờ rộp rộp an quạt nà Kà bì châm nôn à nà nì cùm nì dũng Bà răng việc ban viên quạt ỏi bài kạp bà đau quạt khom kà bì phò bà giáo Bà chìa bồ rọt Bà răng bán đạ tì rô nà cam ỏi quạt rộn mộc xe châm nôn mà phay kì lô mai Bà bôn quạt chú mô xôn à dụ hốc sập chân nằm Quạt miên côn pram nẹ rộp tiền lục tà xuông rùm bánh chôl phòng Nhiều tháng ngày mùi kào bì kào bì đâm nế Ta chuôn ba nè dì tàu căn bà bôn quạt thà Dì vì Anh hạ đô chìa chùm lạch nà Chùm lạch ấy ta vì Ai mình sử dụng luôn rửa ấy Tê tê dì vì Anh ạch ba chư ấy tê Ta ca bì tiếp lưu dụng mình ní Anh ban dô sọp khơi miên bôn lưu mùi đông thông Họt chanh bì cầm bù phnom tạp bành Thả lẽ chăm cần đào phùm dưỡng Thơ vơ ai bà tay phù miên bồn lưu phà lưu trò chà trò chòng
ហើយមានមនុស្សមៀតខ្មៅធំដំបងយកក្រណាត់ខ្មៅមកគ្របពីលើពន្លឺនោះធ្វើឲ្យបាត់រស្មីទៅវិញរួចយកអន្លូងវាយពីលើយាយសូនបាននិយាយកាត់សម្ដីតាឈួនហើយឆ្លើយថាចុះវាយ៉ាងម៉េចទៅទៀតតាវាប្រលឹងអញបានទៅខាត់គេកុំឲ្យគេធ្វើអញ្ចឹងតែមនុស្សនោះមិនបានស្ដាប់អញទេបែរជាមករញអញឲ្យដួលអញក៏ដឹងខ្លួនឡើង ចុះតាវាឯងយល់យ៉ាងណាដែរក្នុងរឿងនេះអញពុំអាចនិយាយបានទេយាយវាអញខ្លាចខូចលៀបចាំអញទៅវត្តសួរលោកគ្រូខុតសិនលោកគ្រូខុតជាចៅអធិការវត្តគូលែនលោកមានប្រជជន 40 ឆ្នាំតាឈួននឹងយាយសូនបានជជែកគ្នាអស់មួយសន្ទុះធំហើយគាត់ក៏បែកគ្នាទៅយាយសូនគាត់ចុះទៅបុកស្រូវ ចំណាយតាឈួនវិញគាត់រូតរះដេញគោក្របីទៅខ្វៀលដូចប្រក្រតីលុះរសៀលទៀបប្រៃគាត់ក៏ដេញវាវិលត្រឡប់មកផ្ទះវិញក្រោយពីបរិភោគបាយល្ងាចរួចបានបន្តិចតាឈួននិយាយទៅកាន់ប្រពន្ធគាត់ថាយាយវាអញទៅវត្តហើយណាគាត់ថាបណ្ដាដៃគាត់ឈោងយកឈើច្រត់រួចដើរតម្រង់ទៅវត្តតាឈួនបានថ្វាយបង្គំលោកគ្រូខុត 3 ដង រួចគាត់បែរមកជម្រាបសួរចាស់ចាស់ទៀតហើយនិយាយថាជម្រាបសួរលោកតាលោកយាយសុខសប្បាយជាទេលោកតាលោកយាយបានឆ្លើយព្រមៗគ្នាថាសុខសប្បាយជាទេតាតាឈួនក៏បែរមកនិយាយជាមួយនឹងលោកគ្រូខុតវិញខ្ញុំព្រះករុណាដូចជាវិផលក្នុងខ្លួនណាស់លោកគ្រូមិនដឹងជាមានរឿងហេតុអ្វីកើតមានឡើងរួចគាត់ក៏បាននិយាយពីការយល់សប្តិរបស់គាត់ទូលលោក លោកគ្រូខុតក្រោយពីបានស្ដាប់ចប់លោកដឹងហេតុការមិនស្រួលតែលោកមិនបាននិយាយប្រាប់ការពិតឲ្យតាឈួនដឹងទេបែរជានិយាយថាពូគ្មានការអីទេតាធម្មតាចាស់ហើយវាតែងតែរវើរវាយមួយថ្ងៃកាត់មួយថ្ងៃកោអញ្ចឹងណាតាសូមតាកំប្រួយអីក្រោយពីបានស្ដាប់លោកគ្រូខុតមានពុតដីកាគាត់ក៏បែរមកនិយាយលេងជាមួយដូនជីនឹងតាតាពីនេះពីនោះពីធัวពីអា ស្រាប់តែភ្លាមនោះមានពន្លឺរស្មីភ្លឺត្រចះត្រចង់នៅលើកំពូលភ្នំត្បែងហាក់ដូចជាគេអុជភ្លើងអគិសនីពេញលើភ្នំមនុស្សផ្អើលឆោឡោពេញភូមិចាស់ចាស់ក៏លាន់មាត់ថាយីភ្លើងអីអញ្ចេះក៏ចម្លែកម្លេះចាស់ចាស់ក៏ប្រញាប់ប្រញាល់ថ្វាយបង្គំលោកគ្រូខុតលាត្រឡប់ទៅផ្ទះវិញដោយនិយាយថា ខ្ញុំករណាលាលោកគ្រូទៅផ្ទះវិញប្រញាប់ទៅមើលកូនចៅរីឯតាឈួនក្រោយពីបានទៅដល់ផ្ទះគាត់នៅតែមិនអស់ក្នុងចិត្តក៏និយាយទៅកាន់ប្រពន្ធគាត់ថាយាយវាអញបានទៅទូលលោកគ្រូខុតតាមដំណើរដែលអញបានយល់សប្តិតែលោកមានពុតដីកាថាគ្មានការអីទេចំពោះអញវិញនៅតែមិនអស់ចិត្តឥឡូវនេះយាយឯងឃើញទេស្រាប់តែមានរឿងហេតុ ដល់ចម្លែកនៅលើកំពូលភ្នំយាយសូនបាននិយាយទៅកាន់តាឈួនថាណ្ហើយតាវាយប់ជ្រៅណ្ហើយល្មមទៅសម្រាប់ទៅចាំព្រឹកសូមនិយាយគ្នាទៀតណាលុះព្រឹកព្រហៀមឡើងបក្សាបក្សីលាទ្រនំស្វែងរកចំណីអាហារផ្ទៃមេឃមានពណ៌ក្រហមច្រាលកងចក្រប្រវត្តិសាស្ត្រកំពុងធ្វើដំណើរទៅមុខទៀត ព្រះអាទិត្យកំពុងចាប់ផ្ដើមបញ្ចេញកាំរស្មីចាំងទៅលើដំណក់ទឹកសន្សើមស្រាប់តែគេឃើញព្រះសង្ឃមួយអង្គនឹងអាចារ្យម្នាក់កាន់ខ្មោះមួយឈោទន្ទឹមគ្នានៅមាត់ច្រកចូលព្រះអង្គមានប្រជជន ប្រមាណ20ផ្លែឆ្នាំមានក្រអានសម្បល់ទួងដែងសក់កណ្ដាញ់ធ្លាក់មកដល់ពាក់កណ្ដាលចង្កេះជីពររហែករយ៉ៃលោកនិមន្តទៅណាមកណាដោយព្រះបាទទទេ រីឯអាចារ្យវិញមានអាយុប្រមាណ50ឆ្នាំស្លៀកសពាក់សសក់ស្លូតត្រឹមកដើរដោយជើងទទេដែររីឯដៃស្ដាំកាន់អន្លូងធ្វើអំពីឈើព្រាក់សូរសំឡេងខ្មោះលួនលឺក្រលួយធ្វើឲ្យព្រឺក្បាលមនុស្សម្នាក្មេងចាស់ប្រញាប់ប្រញាល់ហើយស្រែកសួរថា អដែងអញលឺសូរសំឡេងគងឬទេទាំងព្រឹកព្រហៀមយ៉ាងនេះមានការអីកើតឡើងគេទាំងឡាយក៏នាំគ្នារត់ប្រញាយទៅរកកន្លែងសំឡេង
ការបើទៅដល់មាត់ភូមិគេបានជួបលោកគ្រូនឹងតាអាចារ្យក៏នាំគ្នាស្រឡាំងកាំងរីឯតាឈួនវិញគាត់មកដល់ក្រោយគេបំផុតទាំងអស់គ្នាបានថ្វាយបង្គំលោកគ្រូ3ដងឧបាសកឧបាសិកាព្រមទាំងអ្នកស្រុកបានសន្មតហៅលោកថាលោកគ្រូចៅអធិការនិងអាចារ្យឈ្មោះមួយតាឈួនបានសួរទៅលោកគ្រូថា ព្រះដែលជគុណនិមន្តនាមកណាដែរទាំងព្រឹកព្រហៀមយ៉ាងនេះព្រះអង្គមិនបានឆ្លើយតបនឹងសំណួរនោះទេតែលោកគ្រាន់តែញញឹមញញឹមដាក់តាឈួនលោកអាចារ្យក៏ចាប់វាឈ្មោះ3ដងផុតសំឡេងពុំទាន់ផងលោកគ្រូមានពុតដីកាថាញោមមាននិស័យខ្ពស់ណាស់អាត្មាគ្មានអ្វីចែកជូនញោមទេមានតែភាពពិតខ្លះនិងពុទ្ធោវាទដែលអាត្មាបានភាវនាអស់រយៈជាច្រើនឆ្នាំមកហើយ ដើម្បីមកផ្សព្វផ្សាយនៅព្រះពុទ្ធសាសនានិងប្រោសសត្វធ្វើលោកឲ្យឆ្លងផុតនៅវិនាសកម្មយងខ្នងដែលនឹងត្រូវកើតមានឡើងក្នុងប្រទេសយើងក្នុងពេលដ៏ខ្លីខាងមុខនេះញោមដឹងទេបន្តិចទៀតមហន្តរាយនឹងកើតមានឡើងពីពេញក្នុងប្រទេសយើងមានការបែកបាក់សាមគ្គីមកពីយើងទាំងអស់គ្នាមិនគោរពនៅពុទ្ធោវាទដែលព្រះអង្គបានចែងថា មនុស្សយើងមានចរិយាខណ្ឌ4ទី1សច្ចធម៌ទី2ខន្តីធម៌ទី3តស៊ូទី4កតញ្ញូតាញោមត្រូវខំរៀនធម៌អាត្រូវស្រឡាញ់យុត្តិធម៌ត្រូវមានសីលធម៍ក្នុងខ្លួនជានិច្ចពុទ្ធដីកាព្រះគ្រូពុំទាន់ចប់ផងលោកតាលោកយាយក្មេងខ្មាំងនាំគ្នាផ្អើលឆោឡោខ្លះសុំស្បង់ជីពរ ខ្លះសុំសក់កណ្ដាញ់របស់លោកមិនសក់មិនសាប់ដំណឹងនេះលេចឮទៅដល់ក្រុមរដ្ឋបាលស្រុកដឹកនាំដោយលោកសៀនបានចោទប្រកាន់លោកគ្រូថាជាអ្នកបំផុសបំផុលចលនាធ្វើឲ្យខូចរបៀបរៀបរយនៅក្នុងស្រុកព្រមទាំងចោទលោកគ្រូថាមើងងាយរាជរដ្ឋាភិបាលបានបញ្ជាឲ្យក្រុមប៉ូលីសដឹកនាំដោយសែបកានសែបយើងការបបានទៅជួបលោកគ្រូហើយបាននិយាយថា សូមលោកគ្រូនិមន្តត្រឡប់ទៅលើភ្នំវិញបើមិនដូច្នេះទេគេបញ្ជាឲ្យខ្ញុំករណាចាប់ព្រះអង្គហើយលោកគ្រូពុំបានឆ្លើយតបទៅកាន់សែបយើងទេបែរជាមានពុទ្ធដីកាទៅកាន់ឧបាសកឧបាសិកាធ្វើប្រងើយថាញោមត្រូវខំតាំងចិត្តឲ្យបានល្អត្រូវខំរៀនធម៌អាឲ្យបានច្រើនត្រូវចេះស្រឡាញ់គ្នាទៅវិញទៅមកត្រូវចេះជួយគ្នាក្នុងគ្រាដែលមានអាសន្ន ត្រូវចេះគោរពគ្នាត្រូវចេះរងាប់ពីដោយការមិនចងពីព្រោះបន្តិចទៀតប្រទេសយើងនឹងត្រូវក្រឡាប់ចាក់សតើជាខ្មៅឃើញតែទុកខវេទនានិងឃើញតែការកាប់សម្លាប់គ្នាទៅវិញទៅមកមិនចេះចប់សាបការអត់ទ្រាំពុំបានក៏បង្កប់ឲ្យក្រុមប៉ូលីសរបស់គាត់ចូលទៅចាប់លោកគ្រូតែជាការអិតអំពើសោះក្រុមប៉ូលីសចាប់លោកគ្រូនៅកណ្ដាលភូមិ គេឃើញលោកគ្រូនឹងតាអាចារ្យនៅខាងកើតភូមិបើក្រុមប៉ូលីសចាប់នៅខាងកើតភូមិគេឃើញលោកនៅខាងលិចភូមិកាយវិការរបស់ក្រុមប៉ូលីសធ្វើឲ្យអ្នកស្រុកភ័យឆោឡោរត់ចូលផ្ទះរៀងៗខ្លួនពេលដែលក្រុមប៉ូលីសពាត់ចាប់លោកម្ដងម្ដងគេតែងតែឮលោកគ្រូមានពុតដីកាថាវើណាកាប់ចាក់ធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ ឈាមស្រែកស្បែកហាវតលកំណត់រោគធ្វើអ្វីលោកពំកើតក្រុមប៉ូលីសបាននាំគ្នាត្រឡប់ទៅបន្ទាយវិញមួយសន្ទុះក្រោយមកអ្នកស្រុកក៏បានមកជុំគ្នាទៀតលោកគ្រូក៏មានពុតដីកាតទៅទៀតថាញោមកំភ្លេចនៅបណ្ដាំអាត្មាអាត្មាមកនេះដើម្បីប្រោះសត្វលោកហើយ លោកគ្រូនឹងតាអាចារ្យបានលាឧបាសកឧបាសិកានិងអ្នកស្រុកភូមិគូលែនដើម្បីនិមន្តទៅភូមិភួយជ្រូកលោកគ្រូមានពុទ្ធដីកាថាអាត្មាចម្រើនពរញោមទាំងអស់គ្នាហើយលោកតាលោកយាយជាច្រើនបានតាមដង្ហែលោកគ្រូរហូតដល់ភូមិគ្រាន់តែទៅដល់មាត់ច្រកចូលភូមិភ្លាមអ្នកស្រុកភូមិភួយជ្រូកឈរចាំលោកគ្រូគេក៏នាំគ្នាថ្វាយបង្គំលោកលោកគ្រូមានពុទ្ធដីកាថាចម្រើនពរញោមតាអាចារ្យបានចាប់ផ្ដើមវាឈ្មោះ3ដងបន្ទាប់មកលោកគ្រូមាន
Some young compay come to slot us off. Some tongue smart at day a ban, ning no. Come to a chat at ban law, the chlong pot be mohunter right down and trap can mean knong protejung. Look crew mean put the cat or the tea tar. Boppa had then nom I mean mohunter right, we need youngly. Prumu look throw pride paid, pride charija. Merkin tie umper a crot hachi law. Come in such a talk non cloon, come in such a red jutty tore. Manu clay to chicka sahao. Look crew mean put the cat tea tar. កាលពីពីរពាន់ឆ្នាំមុនមានអ្នកសច្ចាំម្នាក់មានកេរ្តិ៍ឈ្មោះល្បីល្បាញខ្លាំងពូកែស័ក្តិសិទ្ធិនៅក្នុងចំណោមអ្នកសច្ចាំភ្នំត្បែងលោកមានដាច់ជាបារមីដ៏អស្ចារ្យលោកមានខ្លារខិនពីរញីឈ្មោះជាសេនាឯកនិងជាយានជំនីលោកអ្នកសច្ចាំបានធ្វើចង្ក្រមភាវនានៅក្រោមដើមមតេដែលមានទំហំ2អោបខ្លាទាំងពីរវាតែងតែនៅចិត្តលោកជានិច្ចកាលបើវាឃ្លានចំណីខ្លាមួយចាញ់ទៅរកស៊ីខ្លាមួយទៀតនៅចាំលោក ដំណើរថ្ងៃមួយមានក្រុមព្រះអសលជាច្រើនវាតែងតែដើរអុកលោកលោកសង្ឃឧបាសកឧបាសិកានិងប្រជាពលរដ្ឋគ្រប់ជាន់ថ្នាក់តាំងពីជនបទរហូតដល់ប្រៃភ្នំព្រះអង្គបានតាំងសមាធិទៅឃើញនៅឧបសគ្គចង្រៃវាមកយាយីដល់អាយុជីវិតប្រជាពលរដ្ឋលោកសាច់មុនវិជាការឡោមព័ទ្ធចាប់ព្រះអសលទាំងអស់នោះយកទៅសន្ធប់ទុកក្នុងបាតភ្នំត្បែងលោកអ្នកសច្ចាំងនោះបាននិយាយថា ការបបោះប្រជិតឧបាសកឧបាសិកាជឿនៅកម្មនិងផលជឿប្រពុទ្ធសាសនាស្គាល់គុណមេត្តាបិតាជាធំព្រះអសលពុំអាចមានឥទ្ធិពលមកលើមនុស្សលោកបានទេផ្ទុយទៅវិញការបើមនុស្សលោកលែងជឿនៅពុទ្ធោវាទលែងស្គាល់បុណ្យនិងបាបលែងស្គាល់កម្មនិងផលធ្វើឲ្យព្រះអសុរកាយវាកាន់តែមានឥទ្ធិពលមកវិញលោកគ្រូចៅអធិការមានពុទ្ធដីកាតទៅទៀតថា ប្រទេសយើងត្រូវវិនិច្ឆ័យដោយសារសង្គ្រាមប្រជាពលរដ្ឋត្រូវទទួលទារុណកម្មត្រូវមានទុក្ខវេទនាយ៉ាងខ្លាំងតើដោយហេតុអ្វីព្រោះមនុស្សលោកនាំគ្នាប្រមាថមើលងាយមើលថោកព្រះពុទ្ធសាសនាលែងស្គាល់គុណមេត្តាបិតាមិនព្រមរងាប់ពីកសាងតែអំពើអាក្រក់បើកដៃឲ្យព្រះអសុរកាយមកយាយីនិងដោយសារមានកម្មពៀរពីជាតិមុនផងអាត្មាព្រួយណាស់ញោម ព្រះអសលដល់ពេលវេលាវានឹងរើបំរះរួចចេញពីបាតភ្នំត្បែងវានឹងបំបាយភ្នំនេះជាពីចំណាយក្នុងពេលដ៏ខ្លីខាងមុខនេះកាលបើវារើរួចហើយវាមិនទុកឱកាសឲ្យយើងរស់នៅបានសុខទេវានាំគ្នាវាចូលសន្ធិដ្ឋក្នុងរាងកាយមនុស្សលោកតូចធំវាធ្វើឲ្យមនុស្សប្រះចាកនៅសិលធម៌ទាំង 5 ប្រការបបិចិត្តប្រះចាកសិក្ខាបទវាធ្វើឲ្យកូនលែងស្គាល់ម្ដាយប្ដីលែងស្គាល់ប្រពន្ថវាធ្វើឲ្យមនុស្សចង់តែលោភលន់ លោកគ្រូមានពុទ្ធដីកាតទៅទៀតថាញោមអាត្មាដែលសម្រេចចិត្តចុះពីលើភ្នំមកពីអាត្មាព្រួយណាស់ញោមអ្នកដែលត្រូវបាត់បង់ជីវិតសុទ្ធសឹងតែជាអ្នកអស់និស័យជាមនុស្សលោកទើបបានវិនិច្ឆ័យខ្លួនអាត្មាមិនមុសាទេញោមចាប់ពីពេលឥឡូវនេះទៅត្រូវញោមលះបង់នៅការមកគុណគ្រប់ជំពូកឲ្យទាន់ពេលវេលានាំគ្នាសុំសិលធ្វើទៀនត្រូវតែធ្វើអំពើណាដែរល្អ សង្គ្រាមបំបត្តិសាសនាដែលព្រះអសុរកាយវាបង្ខំចិត្តមនុស្សបង្ខំប្រទេសយើងឲ្យធ្លាក់ទៅក្នុងមហន្តរាយដែលចាស់បុរាណលោកឲ្យនាមថាថ្មិលឥតសាសនាអាត្មាគ្មានអ្វីចាយជូនញោមទេមានតែធម៌ប៉ុន្មានម៉ាត់ជូនញោមធម៌នេះវាអាចជួយញោមបានខ្លះៗនៅពេលដែលញោមមានអាសន្នសូមញោមសូត្រ 7 ចប់មុនពេលដេកនិងពេលចេញដំណើរគឺមេត្តាគុណណំបិតាគុណណំព្រះពុទ្ធគុណណំព្រះធម៌គុណណំ ព្រះធម៌ទី2ពុទ្ធោសិក្ខារង្ខៈទេសិព្រះធម៌ទី3ពុទ្ធោបត្ថមោបង្វយោបង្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 ព្រះធម៌ទី4សុខังអនិច្ចំសុខោហោមិតែត្រូវមានដំណោះមួយចិត្តដាច់ខាតទៅព្រះធម៌នេះមានប្រសិទ្ធភាពសូមញោមកុំធ្វើឲ្យអ្នកដទៃមានទុកដោយសារខ្លួនតាមផ្លូវចិត្តឬផ្លូវកាយអ្នកនោះនឹងទទួលទោសវិញពុំខានយូរឬឆាប់ អាត្មាសូមចម្រើនពរលាញោមទាំងអស់គ្នាហើយក្រោយពីបានស្ដាប់ព្រះគ្រូចៅអធិការរួចប្រជាពលរដ្ឋឧបាសកឧបាសិកានាំគ្នាជជែកពីរឿងព្រះគ្រូខ្លះថាលោកឈួនខ្លះទៀតដៀលថាលោកនិយាយប្តេប្រដាស់និយាយរួមអ្នកទាំងអស់គ្នាមានតាឈួនជាដើមពុំបានជឿពិតប្រកបនោះទេតែគេចូលចិត្តស្ដាប់លោកគ្រូកាលណាលោកមានពុទ្ធដីកាម្ដងៗធ្វើឲ្យពីរោះចង់តែស្ដាប់ ព្រះគ្រូចៅអធិការបានលាឧបាសកឧបាសិកាភូមិជួជ្រូកដើម្បីនិមន្តទៅភូមិពោរាំងទៀតលោកគ្រូមានពុទ្ធដីកាថាអាត្មាចម្រើនពរញោមហើយណាឧបាសកឧបាសិកាជាច្រើនបានជួនដំណើរព្រះគ្រូរហូតដល់ភូមិពោរាំងតាឈួនគាត់ក៏ទៅតាមលោកគ្រូដែរលោកគ្រូចៅអធិការមានពុទ្ធដីកាដដែល
លោកខំអង្វរក៏ឧបាសកឧបាសិកាឲ្យខំរៀនធម៌ឲ្យខំលះបង់នូវការមគុណឲ្យខំកម្ចាត់នូវការកំណាញ់ពីក្នុងខ្លួនព្រោះបន្តិចទៀតទ្រព្យសម្បត្តិក៏នឹងត្រូវរលាយមានតែព្រះធម៌ទេដែលអាចឲ្យមនុស្សមិនចង់កម្មចង់ពៀននឹងគ្នាញោមដឹងទេព្រះអសុរកាយវាមិនចង់ឲ្យមានព្រះពុទ្ធសាសនាព្រោះតែមានវាធ្វើអ្វីពុំកើតដូចនេះសង្គ្រាមនេះជាសង្គ្រាមសាសនា ព្រះអសលវាបំផ្លាញព្រះពុទ្ធសាសនាឲ្យអស់ពីដែនដីកម្ពុជាវាធ្វើយ៉ាងណាកុំឲ្យមានព្រះសង្ឃធ្វើឲ្យមនុស្សកាយសាហាវយើងក្នុងសូម្បីតែព្រះសង្ឃដែលមានធម៌អាពេញខ្លួនហើយមិនប្រព្រឹត្តតាមនៅអវត្តព្រះពុទ្ធឃ្លាតចាកនៅព្រំវិហារធម៌ដើរបោលាយទុកឱកាសឲ្យព្រះអសុរកាយមករាតត្បាតជ្រៀតជ្រែកបានផ្លិចជាតិផ្លិចសាសនាផ្លិចខ្លួនមិនដឹងខ្លួនឯងជាអ្វីផង នៅទីបញ្ចប់លោកគ្រូខំអង្វរក៏ឧបាសកឧបាសិកាម្ដងទៀតឲ្យខំប្រព្រឹត្តតែអំពើល្អជានិច្ចលោកគ្រូមានពុតដីកាថាអាត្មាចម្រើនពរញោមទាំងអស់គ្នាហើយដើម្បីទៅភូមិជុំខ្សានក្រុមប៉ូលីសមិនបានអនុគ្រោះឲ្យព្រះអង្គទេគេបានរៀបចំខ្លួនតាំងតែពីយប់សូម្បីតែអ្នកស្រុកជុំខ្សានក៏ពុំបានដឹងផងសាបកែមសាបឆាជីអ្នកមើលការខុសត្រូវសន្តិសុខក្នុងស្រុកជុំខ្សាន គាត់ពុំដែលមានផលរមាស់ជាមួយបងប្អូនណាទេគេស្រឡាញ់រាប់អានគាត់ណាស់ទើបតែពេលនេះគេមានបញ្ជាមកពីខាងលើគាត់បានត្រៀមចាំលោកគ្រូនឹងតាអាចារ្យនៅមាត់ច្រកចូលភូមិជុំខ្សានក្រោយពីលាពុទ្ធបរិស័ទព្រះគ្រូនឹងតាអាចារ្យបានធ្វើដំណើរតាមផ្លូវរទេះឆ្ពោះទៅកាន់ភូមិជុំខ្សានតាឈួនឧបាសកឧបាសិកានិងប្រជាពលរដ្ឋជាច្រើនបានតាមដង្ហែលោកគ្រូគ្រាន់តែមកដល់ព្រៃឈើភ្លើងភ្លាមព្រះគ្រូមានពុទ្ធដីកាថា អាត្មាអរគុណញោមណាស់ដែលបានជួនដំណើរអាត្មាមកដល់ព្រៃនេះតែញោមទាំងអស់គ្នាពុំទាន់អស់និស័យនៅឡើយចំណែកអាត្មានិងតាអាចារ្យត្រូវអស់និស័យនៅពេលខាងមុខនេះអាត្មាសូមអង្វរញោមញាតទាំងអស់កុំទៅតាមអាត្មាធ្វើអ្វីប្រយ័ត្នមានគ្រោះថ្នាក់ព្រោះញោមញាតទាំងអស់គ្នានៅមានភារកិច្ចចិញ្ចឹមកូនប្រពន្ធគ្រួសារតទៅមុខទៀតចំណែកអាត្មាវិញ សូមចម្រើនពរញាតញោមទាំងអស់គ្នាទៅកាន់បរលោកហើយព្រោះអាត្មាត្រូវអស់និស័យជាមួយញោមញាតតែត្រឹមនេះឯងសូមញោមញាតទាំងអស់គ្នាកុំតក់ស្លុតឲ្យសោះនៅក្នុងរាងកាយយើងនេះគ្មានអ្វីដែលជាអមតៈទេការបើកើតមកហើយត្រូវតែមានជារាភាធិនិងមរណៈជាធម្មតាដូច្នេះមានតែអំពើល្អនិងកេរ្តិ៍ឈ្មោះរបស់យើងទេដែលអាចថិតថេរបានយូរព្រះពុទ្ធលោកមានពុទ្ធដីកាថាពីរងាប់ដោយការមិនចង់ពី ធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ណាហើយញោមដល់ពេលអាត្មាចម្រើនពរញោមញាតហើយតែសូមញោមទាំងអស់កុំភ្លេចនៅបណ្ដាំអាត្មាឲ្យសោះព្រោះអាត្មាគ្មានអ្វីចែកជូនញោមទាំងអស់គ្នាទេមានតែពុទ្ធវត្តទាំងប៉ុន្មានដែលអាត្មាបានជម្រាបញោមដោយត្រុសត្រុសតែប៉ុណ្ណេះអាត្មាចម្រើនពរហើយញោមមានពុទ្ធដីកាតែប៉ុណ្ណេះលោកគ្រូក៏ងាកទៅកាន់លោកតាអាចារ្យថាលោកតាដើរឲ្យជាប់នឹងអាត្មាមកណា ចំណែកលោកគ្រូនឹងតាអាចារ្យក៏ចាក់ចេញពីចំណោមឧបាសកឧបាសិកាទាំងក្តីក្រៀមក្រំស្នូរព្រះបាទលោកគ្រូនឹងតាអាចារ្យជន់ស្លឹកឈើទុំទុំឬប្រោកប្រោកប្រោកកាន់តែឆ្ងាយបន្តិចម្ដងបន្តិចម្ដងធ្វើឲ្យចាស់ទុំក្មេងចាស់ទុបទៅភ្នែកពុំបានខ្លះក៏ហូរចូលធ្វើដោយពុំដឹងខ្លួនខ្លះទៀតខ្ទប់មុខអង្គុយយំ បន្តិចក្រោយមកអ្នកទាំងអស់គ្នារៀបនឹងលាតកញ្ចប់បាយបរិភោគស្រាប់តែពងពងអ្នកទាំងអស់គ្នាស្រឡាំងកាំងបើកភ្នែកធំធំខ្លះក្រោកឈរខ្លះទៀតរត់ឆ្លេឆ្លាលួនមាត់គ្រប់គ្រប់គ្នាថាយីស្នូកំភ្លើងអ្វីដូចជាលេខផ្ទុះសម្បាមម្លេះអ្នកទាំងអស់គ្នាប្រញាប់ប្រញាល់ខ្លះក៏វិកកញ្ចប់បាយទៅវិញខ្លះរត់ឆ្លេឆ្លាប្រសេះប្រសាឈ្មោះទៅកាន់កន្លែងស្នូកំភ្លើងទៅដល់កន្លែងភ្លាមពុទ្ធោអើយ សម្រាប់ព្រមព្រមគ្នាអ្នកណាមកចងពីជាមួយព្រះសង្ឃយ៉ាងនេះគេឃើញព្រះគ្រូដួលផ្ងារនៅក្នុងថ្លុកឈាមចំណែកលោកតាអាចារ្យវិញគាត់ដួលផ្កាប់មុខឈាមបាយពេញផ្លូវរត់តែគ្មានឆាប់ប្រសរីនាំគ្នាស្រែកយំដោយឥតបងអងមាត់លាន់រំពងពីពេញព្រៃចាស់ចាស់ដែលធ្លាប់ស្រឡាញ់រាប់អានលោកគ្រូធ្លាប់ស្ដាប់ធម៌ទេសនាព្រៀនប្រដៅរបស់លោក រហូតដល់ស្ទុះទៅអោបយំរៀបរាប់អំពីអំពើល្អរបស់លោក15នាទីមុននេះលោកគ្រូមានពុទ្ធដីកាកកោពន្យល់អំពីបាបបុណ្យគុណទោសឥឡូវនេះលោកលីឧបាសកឧបាសិកាដោយគ្មានថ្ងៃវិលត្រឡប់មកព្រៀនប្រដៅអ្នកទាំងអស់គ្នាទៀតឡើយ
កាលបើឃើញឧបាសកឧបាសិកាលន់រំពងនឹងដោយអំណាចពឹសក្របកំភ្លើងមិនទាន់ផ្ដាច់សង្ខារព្រះអង្គបានភ្លាមនោះលោកគ្រូខំតាំងស្មារតីបើកព្រះនេត្រសន្សឹមសន្សឹមលីទៅដោយទឹកភ្នែកបង្ហាញនៅការឈឺចាប់ខាងផ្លូវកាយតែទោះបីយ៉ាងណាក៏ព្រះអង្គខំញញឹមទាំងឈឺចាប់រួចត្រង់មានធេរៈដីកាផ្ដាយផ្ដាំជាចុងក្រោយបង្អស់ថាញោមអើយពេលដែលអាត្មាស្លាប់ទៅ សូមញោមមេត្តាយកសពរបស់អាត្មាព្រមទាំងលោកតាអាចារ្យកប់នៅក្នុងភ្នួយជាមួយគ្នាផងផ្ដាយផ្ដាំចុងក្រោយបានតែប៉ុណ្ណេះព្រះអង្គក៏ដាច់ខ្យល់ហើយសគត់ក្នុងគ្រានោះទៅចំណែកលោកតាអាចារ្យវិញគាត់បានដាច់ខ្យល់ស្លាប់តាំងតែពីកេបានត្រូវម្លេះលោកគ្រូធ្លាប់មានពុទ្ធដីកាថាគិតទៅសត្វលោកយើងនេះកាយសាហាវណាស់ព្រះពុទ្ធលោកមានពុទ្ធដីកាថាកុំយកកម្មទៅចងនឹងកម្ម កុំយកពីទៅចងនឹងពីព្រោះក្នុងខ្លួនរបស់យើងគ្រប់រូបនេះគ្មានអ្វីជាសារៈសំខាន់គ្មានអ្វីជាអមតៈទេសូម្បីតែរូបអាត្មានិងលោកតាអាចារ្យនិងសត្វលោកទាំងអស់ក៏ឋិតនៅក្នុងភាពជាអនិច្ចំកាលបើញោមញាតិចេះយោគយល់គ្នាអប់រំគ្នាឋិតនៅក្នុងសិលក្នុងធម៌យើងនឹងបានសេចក្តីសុខទាំងលោកនេះនិងបរលោកខាងមុខ ព្រោះសេចក្តីស្លាប់របស់មនុស្សសត្វទៀងជានិច្ចដូច្នេះមនុស្សសត្វគ្រប់រូបកាលបើស្លាប់ទៅហើយមិនអាចយកអ្វីទៅជាមួយនឹងខ្លួនបានទេមានតែអំពើល្អនិងអំពើអាក្រក់តែប៉ុណ្ណេះដែលអាចយកជាប់ទៅជាមួយនឹងខ្លួនបានចំណែកសារកាមនិងសារឆាតកាលបើឃើញមនុស្សម្នាមកច្រើនកកកគាត់ក៏មានការតក់ស្លុតតែសារក៏ខំតាំងស្មារតីយ៉ាងខ្លាំងដែលចេញពីប្រៃយ៉ាងសង្ហា ដែលកាន់កំភ្លើងដើរត្រេងត្រាងបញ្ចេញអកប្បកិរិយាកាយសាហាវហើយនិយាយថាថយឲ្យឆ្ងាយពីទីនេះប្រយ័ត្នអញបាញ់បាយសន្ទះក្បាលដោយលោកតាកញ្ចាស់នេះឥឡូវនឹងហើយប្រយ័ត្នថយថយអ្នកស្រុកកាលបើលឺសាបទាំងពីរនិយាយដូច្នេះហើយក៏ភ័យរញីរញយនាំគ្នារត់គេចចេញពីទីនេះទៅហើយសាបទាំងពីរក៏ដើរវិលត្រឡប់មកបន្ទាយវិញ ឧបាសកឧបាសិកាអ្នកស្រុកនិងលោកគ្រូចៅអធិការវត្តជាំខ្សានបានមើលមតិគ្នាយកសពលោកគ្រូនិងតាអាចារ្យទៅធ្វើបុណ្យក្នុងវត្តកម្មវិធីរៀបចំធ្វើបុណ្យប្រគេនព្រះសពអស់រយៈ3ថ្ងៃគេឃើញមានមនុស្សម្នាក្មេងចាស់ប្រុសស្រីមកពីភូមិនានាជាច្រើនមកចូលរួមក្នុងពិធីបុណ្យរបស់ព្រះសពរីឯឧបាសកឧបាសិកាចាស់ៗវិញ នាំគ្នាខ្សឹបខ្សៀវវិភាកវិចារអំពីរឿងរបស់លោកគ្រូផ្សេងៗសាបកាមនិងសាបឆើតចាប់តាំងពីថ្ងៃដែលសម្លាប់លោកគ្រូចមកគាត់សប្បាយរីករាយក្នុងចិត្តដោយនឹកថាមានតែគាត់ពីរនាក់ទេដែលអាចយកជ័យជំនះលើព្រះសង្ឃនិងតាអាចារ្យដើរផឹកស្រាស្រវឹងប៉ោឡែទៅជាមនុស្សកាចសាហាវពីលាកាលដើមឡើយជាមនុស្សស្លូតបូតរំទុំចេះស្គាល់ប្រយោជន៍ស្គាល់ខុសស្គាល់ត្រូវស្គាល់ចាស់ទុំ ហើយគេក៏រូបរាប់អានគាត់ណាស់បែរមកនិយាយពីពិធីបុណ្យសពម្ដងវិញថ្ងៃទី3ជាថ្ងៃដែលគេអនុម័តយកសពទៅបញ្ចុះប្រជាជនកាន់តែច្រើនឡើងជាលំដាប់ខ្លះស្លៀកសពាក់សខ្លះស្លៀកខ្មៅពាក់សទៅតាមទម្លាប់របស់ខ្មែរចំណែកលោកតាឈួនវិញគាត់ស្ម័គ្រចិត្តបោះមុខភ្លើងក្បួនដង្ហែក៏បានត្រៀមលក្ខណៈជាស្រាប់នៅវេលាម៉ោង2រសៀល អ្នកទាំងអស់គ្នារងចាំតែលោកអាចារ្យវត្តជាំខ្សានឲ្យសញ្ញាភ្លេងពិណពាទ្យនិងភ្លេងខ្លងខែបានចាប់ផ្ដើមជាសញ្ញានៃមរណៈទៅគួរឲ្យព្រឺក្បាលក្បួនដង្ហែក៏ចាប់ផ្ដើមចេញដំណើរយ៉ាងយឺតៗទឹកមុខស្រងោតស្រងាត់ខ្លះសម្រក់ទឹកភ្នែកស្រែកយំលាន់ឮរំពងគួរឲ្យវេទនាគេនាំគ្នាហែររហូតដល់កន្លែងបញ្ចុះសព ដែលថិតនៅខាងកើតភូមិជាំខ្សានលុះទៅដល់កន្លែងបញ្ចុះហើយអ្នកស្រុកនាំគ្នាជីករណ្ដៅសម្រាប់បញ្ចុះសពដោយឥតមានសំចៃកម្លាំងប្រមាណជាម៉ោង5ល្ងាចពិធីបញ្ចុះសពក៏បានចប់សព្វគ្រប់គួរឲ្យអស្ចារ្យស្រាប់តែមានពពកខ្មៅងងឹតមកគ្របដណ្ដប់លើស្រុកជាំខ្សានទាំងមូលបន្តិចក្រោយមកក៏ស្រាប់តែមានភ្លៀងលាជាមួយខ្យល់ព្យុះ លាន់សំលេងផ្គររន្ទះក៏ក្រឹកគួរឲ្យព្រឺខ្លួនមនុស្សម្នាផងទាំងឡាយនាំគ្នារត់ប្រញាយប្រញាយវិលសំដៅទៅផ្ទះយ៉ាងរូតរះពេលនោះអាកាសធាតុអាប់អួរកំថាឡើយតែមនុស្ស
សូមបីសັດកោក្របីបាក់សាបាក់សីកោមនីមនីរូតរះទៅរកកន្លែងរៀងៗខ្លួនដែរព្រោះភ្លៀងនឹងខ្យល់ថ្ងៃនេះធ្លាក់មកយ៉ាងខ្លាំងវិស័យដូចជាត្រង់ព្រះភិរោធកាផ្សព្វផ្សាយពីរឿងព្រះគ្រូនឹងចៅអធិការនឹងលោកតាអាចារ្យខ្មោះមួយពីភូមិមួយទៅភូមិមួយពីស្រុកមួយទៅស្រុកមួយពីកន្លែងមួយទៅកន្លែងមួយ ម្នាក់ម្នាក់និយាយតែពីរឿងលោកគ្រូនិងលោកតាអាចារ្យពួកគេស្រមៃឃើញហាក់ដូចជានៅនឹងភ្នែកស្រស់ស្រស់បួនប្រាំថ្ងៃបានកន្លងផុតទៅមានថ្ងៃសិលមួយអ្នកស្រុកទាំងអស់បាននាំគ្នាយកចង្ហាន់ទៅប្រគេនលោកដោយប្រក្រតីប្រមាណជាម៉ោង 9ស្រាប់តែឃើញលោកមកគង់នៅមាត់ខ្លោងទ្វារវត្តគូលែនគាត់ជួនពេលនោះលោកតាឈួនគាត់យកបាយទៅវត្តបានជួបនឹងលោកនេនលោកតាយើងក៏បានសួរទៅលោកនេនថាលោកកូននិមន្តទៅណាមកណាបានជាមកគង់នៅខាងក្រៅអញ្ចឹងម៉េចក៏មិននិមន្តចូលទៅខាងក្នុងលោកនេនមិនឆ្លើយតបនឹងសំណួររបស់លោកតាទេលោកបាយជាសួរលោកតាវិញថា ញោមបានឃើញលោកតាមួយអង្គរៀងចំណាស់បន្តិចនឹងតាអាចារ្យមួយក៏កាន់ខ្មួចដើរតាមលោកដែរឬទេព្រោះអាត្មាត្រូវជាកូនសិស្សរបស់លោកតាឈួនសួរលោកថាចុះលោកកូនគង់នៅវត្តឯណាដែរលោកកូនលោកនេនឆ្លើយថាអូញោមអើយអាត្មានៅឯលើភ្នំឯណោះតាឈួនក៏ចាប់និយាយពីរឿងរបស់លោកគ្រូព្រមទាំងដកដង្ហើមធំថាលោកកូនអើយ មិនដឹងជាកម្មផលអ្វីទេបានលោកនិមន្តមកសុគតយ៉ាងដូចនេះលោកនេនសួរទៀតថាចុះលោកសុគតនៅកន្លែងណាញោមឆ្ងាយណាស់លោកកូននៅឯស្រុកចំខ្សានឯណោះអាត្មាគិតបិណ្ឌបាតញោមឲ្យជូនអាត្មាទៅកន្លែងកប់សពលោកគ្រូបានឬទេមានអីលោកកូនចាំខ្ញុំករណាជូនតែលោកកូនចាំខ្ញុំករណានៅទីនេះសិនចុះអូញោមមានន័យខ្ពស់ណាស់អាត្មាសូមអរគុណច្រើន លោកតាឈួនពុំទាន់បានចូលទៅដល់ក្នុងវត្តផងគាត់ក៏ត្រឡប់ទៅផ្ទះវិញហើយស្រែកហៅប្រពន្ធគាត់ថាយាយវីយាយវីយាយសូនប្រពន្ធរបស់លោកតាឈួនកាលបើឃើញប្តីរបស់គាត់ត្រឡប់មកផ្ទះខុសប្រក្រតីគាត់ក៏លាន់មាត់សួរប្តីគាត់ថាណូតាវីម៉េចក៏តាវីឯងមកផ្ទះវិញអត់ទៅវត្តទេឬអីតាឈួននិយាយទៅកាន់ប្រពន្ធគាត់ថាណហើយយាយវីចាំឯងនិយាយប្រាប់ណា អញបានជួបលោកនេនមួយអង្គនៅនឹងខ្លោងទ្វារវត្តយើងលោកប្រាប់អញថាលោកត្រូវជាកូនសិស្សលោកគ្រូប្រសពហើយលោកពឹងឲ្យអញជូនលោកទៅមើលភ្នូររបស់ព្រះសពណ្ហើយយាយវីកុំចាំមើលផ្លូវអញណាអញជូនលោកទៅមួយភ្លេតតាឈួនគាត់ក៏ប្រញាប់ប្រញាល់ដឹកគោទឹមរទេះតម្រង់ទៅវត្តយ៉ាងលឿនលុះទៅដល់វត្តលោកតាឈួនមានប្រសាសន៍ទៅកាន់លោកនេនថាសូមនិមន្តលោកកូន អ្នកទាំងពីរក៏ធ្វើដំណើរដោយរទេះគោកាត់បរយ៉ាងលឿនសំដៅទៅកន្លែងភ្នូព្រះសពតាមផ្លូវតាឈួននិយាយរៀបរាប់ពីហេតុការណ៍របស់ព្រះសពតាំងពីដើមរហូតដល់ចប់ក្រោយពីបានស្ដាប់ចប់សពគ្រប់មកលោកនេនហាក់ដូចជាគ្មានភ័យបារម្ភតក់ស្លុតអ្វីសោះតាឈួននឹកឆ្ងល់យ៉ាងខ្លាំងលោកនេនបែរជាញញឹមហើយមានពុតដីកាថា ណហើយកំប្រួយអីញោមនេះជាកម្មផលរបស់សត្វលោកទេអ្នកដែលប្រទូសនឹងអ្នកប្រព្រឹត្តធ្វើអំពើល្អឧបមាដូចជាគេបាចដីខ្សាច់បញ្ច្រាស់ខ្យល់ជាធម្មតាដីខ្សាច់នោះឯងរមែងហុយត្រឡប់មកចូលភ្នែកម្ចាស់ដើមជាពុំខានបងអង្គមួយសន្ទុះទៅលោកមានពុតដីកាថាព្រះគ្រូការព្រះអង្គនៅមានប្រជញ្ញៈឡើយលោកតែងតែពោលជានិច្ចថាលោកមានសេចក្តីព្រួយបារម្ភណាស់ ស្រុកយើងនឹងត្រូវវិនិច្ឆ័យអន្តរាយហិនហោចដោយសារព្រីអសុរកាយកំណាចវារើបំរាស់ចេញរួយពីបាទព្រំតបែងពុំមានជនមួយណាម្នាក់ក្នុងចំនួនយើងនេះឬអ្នកមានបុណ្យណាអាចវាយបង្ក្រាបវាបានទេកាលបើវាចេញរួយមកហើយវានឹងដើរអុកលុកឆាឆៅធ្វើបាបសត្វលោកឲ្យវានេះអន្តរាយតែយើងអាចបង្អន់វាបានខ្លះនៅរឹតអំណាចរបស់វាលុះត្រាណាតែយើងនាំគ្នាខំកសាងនៅអំពើល្អ ម្នាក់ម្នាក់ខំរៀនធម៌តាំងចិត្តឲ្យបរិសុទ្ធកុំឈ្នានីគ្នាទៅវិញទៅមកចេះយោគយល់គ្នា
ពេលនោះយើងអាចឆ្លងនៅគ្រោះមហន្តរាយបានខ្លះៗតែឈួនគាត់រវល់តែស្ដាប់លោកនេនមានពុតដីកាដោយពីរោះពេករហូតដល់ផ្លេចដេញគោហើយលន់មាត់ថាពីរោះណាស់លោកកូនពីរោះណាស់គាត់ក៏បានសតិហើយក៏ចាប់ដេញគោដើម្បីឲ្យឆាប់ដោះគោដៅសត្វរបស់ទាំងឡាយវានាំគ្នាចោមរោមដេញខំគោ កន្ទុយរបស់វាបោកបោកយ៉ាងរវិចដើម្បីការពារកុំឲ្យសត្វរបស់ដេញខំវាហើយតាឈួនក៏សួរទៅលោកនេនទៀតថាចុះយ៉ាងម៉េចទៀតទៅលោកកូនលោកនេនក៏បន្តការនិយាយតទៅទៀតថាតាំងពីពេលនោះមកលោកគ្រូមិនសូវសឹងទេទាំងយប់ទាំងថ្ងៃមុននឹងលោកសម្រេចចិត្តចុះពីលើភ្នំមកប្រោសសត្វលោកបានហៅភិក្ខុសាមណេរនិងអ្នកធុដងមកប្រាប់ជាច្រើនដងហើយថា ខ្ញុំករណាអាត្មានឹងជម្រាបការពិតដែលអាត្មាតាំងសមាធិទៅឃើញនៅមហន្តរាយនិងមហាវិនាសកម្មនៃប្រទេសទៅអនាគតនិងប្រជាពលរដ្ឋបព្វជិតឧបាសកឧបាសិកាអាត្មាដឹងថានឹងមានគ្រោះថ្នាក់ដល់កាយសាហាវមកដល់ប្រទេសយើងព្រះពុទ្ធសាសនាយើងដោយសារព្រះអសុរកាយឥតសាសនាវាធ្វើឲ្យប្រទេសយើងសាសនាយើងកាន់តែរិចរិលទៅរិចរិលទៅដូចជាពុទ្ធមនីបានពោលថា រិចរិលដូចជាកន្ទុយបង្គួយតែវាមិនរលីអស់ទេអាត្មាចង់ឲ្យគ្រហស្ថបព្វជិតទាំងឡាយខំតាំងស្មារតីឲ្យបាននឹងនោខំធ្វើចិត្តឲ្យស្អាតស្អំហើយផ្សព្វផ្សាយបុណ្យកុសលទៅឲ្យពួកព្រះអសុរកាយទាំងនោះផងក្រែងលោបានធូរស្រាលខ្លះតើអ្នកទាំងអស់គ្នាដឹងទេថាការបើព្រះអសុរកាយវាមកសណ្ឋិតនៅក្នុងរាងកាយហើយ សំបីតែព្រះសង្ឃដែលធ្លាប់តែកាន់ធម៌វិន័យបុត្រធីតាដែលធ្លាប់តែស្គាល់ថាមេត្តាបិតាមានគុណឧបាសកឧបាសិកាដែលធ្លាប់តែជឿកម្មផលពេលនោះទាំងបព្វជិតទាំងគ្រហស្ថលែងស្គាល់អ្វីៗទាំងអស់ម្នាក់ម្នាក់គិតតែប្រយោជន៍ផ្ទាល់ខ្លួនយកខុសធ្វើជាត្រូវយល់អាក្រក់ថាជាល្អគឺព្រះអសុរកាយវាធ្វើយ៉ាងណាឲ្យតែវិនិច្ឆ័យអន្តរាយ កាន់តែពីរោះទៅពីរោះទៅលោកតាឈួនផ្លេចដេញគោលោកបានសតិជាថ្មីលោកតាទៀងខ្សែគោរំពាត់គោះខ្នងបន្តិចបន្តិចគោក៏បោលយ៉ាងលឿនសំដៅទៅរកគោដៅស្នូរទេះលាន់លឺកងរំពងពីពេញព្រៃកាត់ឆ្លងពីព្រៃមួយទៅព្រៃមួយបាក់សាបាក់សៃហិចហើរច្រវាត់ស្វែងរកចំណីសត្វស្វាលោពីមេឃមួយទៅមេឃមួយជ្រូកព្រៃនាំកូនរត់ប្រសេចប្រសាទពីពេញព្រៃ ជ្រូកព្រៃនាំកូនរត់ប្រសេចប្រសាទពីពេញព្រៃយូយូគេឃើញជ្រូកព្រៃរមាំងឆ្លុះរត់យ៉ាងលឿនព្រោះភ័យនឹងសំឡេងរត់តេះបន្តិចក្រោយមកតាឈួនក៏និយាយឡើងថាដល់ភូមិចំខ្សានហើយលោកកូនគាត់ក៏ទាញខ្សែគោញាក់សំដៅទៅក្នុងវត្តតាឈួននាំលោកនេនទៅថ្វាយបង្គំលោកគ្រូចៅអធិការ ហើយនិយាយរៀបរាប់ពីគោបំណងដែលត្រូវមកទីនេះប្រគេនលោកគ្រូចៅអធិការចប់សពគ្រប់ទើបលោកនេនមានពុទ្ធដីកាថាសូមថ្វាយបង្គំព្រះដែលជគុណខ្ញុំករណាត្រូវជគុណសិស្សរបស់លោកគ្រូដែលសុគតទៅនោះសាក់សួរសុខទុក្ខរួចស្រេចហើយតាឈួនក៏នាំលោកនេនទៅជួបអ្នកស្រុកជើងវត្តដែលបានជួយឧបត្ថម្ភក្នុងការបញ្ចុះសពលោកគ្រូនិងតាអាចារ្យទើបលោកនេនមានពុទ្ធដីកាថា សូមថ្វាយបង្គំព្រះគុណម្ចាស់សូមចម្រើនពរញាតិញោមទាំងអស់ខ្ញុំព្រះករណាអាត្មាមកនេះក្នុងនាមជាកូនសិស្សរបស់លោកគ្រូដែលលោកសុគតទៅខ្ញុំករណាអាត្មាសូមសំណូមពរពីលោកគ្រូចៅអធិការញាតិញោមទាំងអស់បើព្រះដែលជគុណញោមញាតិពំយល់តោះទេខ្ញុំករណាអាត្មាចង់សូមបិណ្ឌបាតគោះសពលោកគ្រូនឹងតាអាចារ្យបូជារួចយកធាតុទៅតម្កល់ទុកនៅក្នុងវត្តរបស់ខ្ញុំករណា តាព្រះដែលជគុណញោមញាតិទាំងអស់មានយោបល់យ៉ាងណាដែរចំណាយលោកគ្រូចៅអធិការក៏ងាកទៅពិភាក្សាជាមួយលោកតាអាចារ្យវត្តនិងឧបាសកឧបាសិកាចំណុះជើងវត្តមួយសន្ទុះទៅងាកមកមានពុទ្ធដីកានិងលោកនេនថាយើងទាំងអស់គ្នាពំយល់ទោះអ្វីទេហើយយើងទាំងអស់សន្យាថានឹងជួយឧបត្ថម្ភក្នុងរឿងនេះឲ្យអស់ពីសមត្ថភាពបន្តិចក្រោយមកអ្នកស្រុកទាំងអស់គ្នាខ្លះលីចប់ជី ខ្លះលីចប់កាប់ខ្លះទៀតរែកទឹកដើរតម្រង់ទៅកន្លែងដល់កប់សពរបស់លោកគ្រូនឹងតាអាចារ្យតាឈួនក៏ហូតធូបបីសរសៃមកអុជហើយថ្វាយបង្គំព្រះសពបីដងរួចគាត់លើកដៃប្រណម្យហើយមានប្រសាសន៍ថា
ខ្ញុំព្រះករុណាសូមខមាទោសសូមព្រះអង្គអត់ទោសបីមកលើខ្ញុំព្រះករុណាទាំងអស់គ្នាថ្ងៃនេះយើងខ្ញុំព្រះករុណាមកសូមអនុញ្ញាតពីព្រះអង្គដើម្បីកសាងប្របស់ព្រះអង្គយកទៅបូជាហើយសូមឲ្យព្រះអង្គប្រទានពរមកយើងខ្ញុំទាំងអស់និងប្រជាពលរដ្ឋទាំងមូលឲ្យបានប្រកបដោយសេចក្តីសុខសេចក្តីចម្រើនឈ្នះអស់មាសត្រូវគ្រប់ទិសទី ចាប់សំដីគាត់ក៏ងាកទៅបញ្ជាឲ្យពួកអ្នកស្រុកទាំងអស់ចាប់កោះព្រះសពតែម្ដងខ្លះកាប់ខ្លះជីកបែកញើខ្ចាយពេញទាំងខ្លួនដោយឥតសំចៃកម្លាំងបន្តិចក្រោយមកគេក៏ទៅដល់កន្លែងដែលដាក់ក្តារមឈូសគេឲ្យសញ្ញាគ្នាប្រយ័ត្នព្រោះដល់កន្លែងដាក់មឈូសហើយគេនាំគ្នាលើក្តារមឈូសខាងលើយ៉ាងស្វាហាប់ព្រះសង្ឃសូត្របង្សកូលទៅតាមប្រពៃណីខ្មែរ ចំណែកលោកនេនបានថ្វាយបង្គំព្រះសពបីដងដើម្បីសូមមើលព្រះភ័ក្ត្ររបស់ព្រះអង្គទាំងក្រហស្ថទាំងពពជិតនាំគ្នាក្រោកឡើងឈូឆរព្រោះចង់ឃើញព្រះសពអាចារ្យយោគីក៏ចាប់ផ្ដើមបើកព្រះមឈូសគ្រាន់តែបើកគម្របដែលគេគ្របមឈូសខាងលើភ្លាមអ្នកទាំងអស់គ្នាក៏លន់មាត់បញ្ចេញសម្លេងតែមួយព្រមព្រងគ្នាថាយីចម្លែកណាស់បាត់សពព្រះគ្រូនៅលោកតាអាចារ្យតើណាហើយបើជាឃើញដើមចេកពីកំណាត់ស្រស់ស្រស់ទៅវិញ ទាំងក្រហស្ថទាំងពពជិតនាំគ្នាផ្អើលឆោឡោស្រឡាំងកាំងហើយវិភាកវិចារផ្សេងផ្សេងគ្នាពីមាត់មួយទៅមាត់មួយមិនចេះចប់មិនចេះហើយពិធីបូជាព្រះសពបែរជាអខានទៅវិញទាំងព្រះសង្ឃទាំងក្រហស្ថក៏នាំគ្នាវិលត្រឡប់ទៅគេហដ្ឋានវិញដោយពំនាំយកនៅសេចក្តីសង្ស័យនិងភាពផ្លែដែលគេទាំងនោះមិនដែលបានជួបប្រទះឡើយក្នុងមួយជីវិតរបស់គេ ចំណែកលោកនេនវិញការបើឃើញហេតុការចម្លែកដូច្នេះតើគំនិតមិនដឹងជាធ្វើយ៉ាងណាក៏ថ្វាយបង្គំលោកគ្រូចៅអធិការនិងលាឧបាសកឧបាសិកាវិលត្រឡប់ទៅអារាមរបស់ព្រះអង្គវិញ ខ្ញុំព្រះករុណាអាត្មាភាពសូមចម្រើនពរថ្វាយបង្គំលាព្រះអង្គញោមញាតឡើងទៅលើព្រះវិហារវិញហើយសូមថ្លែងអំណរគុណព្រះអង្គញោមញាតទាំងអស់ដែលបានជួយអាត្មាក្នុងរឿងនេះសូមឲ្យព្រះអង្គញោមញាតទាំងអស់ប្រកបដោយសេចក្តីសុខសេចក្តីចម្រើនគ្រប់ប្រការចំណែកញោមដែលបានជូនដំណើរអាត្មាសូមអញ្ជើញត្រឡប់ទៅម្នាក់ឯងចុះអាត្មាសូមចម្រើនពរត្រឹមនេះហើយ សូមអរគុណញោមហើយសូមឲ្យញោមបានសេចក្តីសុខគ្រប់ប្រការពលចប់សាមណេរក៏ក្រោកចាកចេញពីទីនោះដោយមានចាស់ៗ4-10នាក់ជូនដំណើររហូតដល់ជ័យភូមិស្រាប់តែសាមណេរអង្គនោះនិមន្តមិនទាន់ចេញផុតពីជ័យភូមិផងក៏ស្រាប់តែបាត់សាមណេរអង្គនោះតែម្ដងមិនដឹងជាលោកនិមន្តទៅខាងណាហេតុចម្លែកអស់ចាទី 2 រឹតតែធ្វើឲ្យអ្នកស្រុកអ្នកភូមិមានចម្ងល់មិនចេះចប់មិនចេះហើយលោកតាឈួនក្រោយពេលដែលគាត់នៅសម្រាប់ជាមួយបងប្អូនគាត់នៅទីនោះអរយៈពេលមួយយប់ហើយគាត់ក៏ត្រឡប់ទៅគេហដ្ឋានរបស់គាត់វិញដោយពួមនាំយកទៅនៅអភូតហេតុចម្លែកអស់ចាទៅប្រាប់អ្នកស្រុកអ្នកភូមិរបស់គាត់ដែលម្នាក់ម្នាក់មានការងឿងឆ្ងល់ក្នុងរឿងនេះពុំចេះអស់ពុំចេះហើយ សាបកែមនិងសាបឆើតគាត់ជាប៉ូលីសនិងជាអ្នកទទួលខុសត្រូវផ្នែកសន្តិសុខនៅស្រុកជុំខ្សានអ្នកស្រុកខ្មែរចាស់គេស្រឡាញ់រាប់អានគាត់ណាស់គាត់ពុំដែលមានផលរមាស់អ្វីជាមួយបងប្អូនណាឡើយក្រោយពីក្រុមប៉ូលីសស្រុកគូលែនព្រមទេពតរដំរែកក្នុងការពាត់ចាប់លោកគ្រូនិងលោកតាអាចារ្យគេក៏បានបញ្ជាឲ្យសាបទាំងពីររោគមធ្យោបាយសម្លាប់លោកគ្រូនិងតាអាចារ្យ ព្រោះគេយល់ថាលោកទាំងពីរជាអ្នកដើរបំផុសបំផុលប្រជាជនធ្វើឲ្យខូចរបៀបរៀបរយនិងធ្វើឲ្យអ្នកស្រុកផ្អើលឆោឡោក្រោយពីបំណងរបស់សាយបានសម្រេចមកគេទាំងពីរក៏សប្បាយរីករាយណាស់មានពេលខ្លះគេដើរអួតប្រាប់អ្នកស្រុកថាមានតែពួកគេទេដែលអាចយកជ័យជំនះលើលោកតាកញ្ចាស់ទាំងពីរបានវាគ្រាន់អីបើគ្រាន់មិនក៏មិនគេចឲ្យផុតពីចុងកណ្ដងរបស់អញទៅ នេះជាសម្ដីសាបទាំងពីរពោលជារបៀបចំអកហើយផ្ចាញ់ផ្ចាលកាលវេលាបានកន្លងទៅមុខជាលំដាប់ប្រមាណជាមួយខែក្រោយមកសាបកែមក៏បានដើរទៅបបួលអ្នកស្រុកអ្នកភូមិទៅរកចាប់ត្រីនៅតាមដងស្ទឹងសែនក្មេងជំទង់ជំទង់និងចាស់ចំណាស់ចំណាស់
ខ្លះគ្នាទៅតាមខ្លះកាន់ឆ្នៀងខ្លះកាន់អង្រុតខ្លះកាន់សំណាញ់ខ្លះទៀតកាន់ឧបករណ៍សម្រាប់ចាប់ត្រីគ្រប់គ្រប់ដៃចំណាយខ្សែកែមវិញស្មើស្ពាយកំភ្លើងនៅចង្កេះរបស់គាត់មានសៀតគ្រាប់បាយដៃ 5 គ្រាប់ទៅជាមួយផងមិត្តយើងបាននាំគ្នាដើរយ៉ាងត្រសងសំដៅទៅស្ទឹងសែន ស្កាត់រោគអន្លង់តូចធំតែគួរឲ្យចម្លែកណាស់សពមួយដងអន្លង់តូចធំក៏ចេះតែមានត្រីទោះបីតិចឬច្រើនតែជាអកុសលថ្ងៃនេះនៅកន្លែងណាក៏ពុំមានត្រីដែរពួកគេដើរអស់រយៈពេលជាង 2 ម៉ោងរោគតែត្រីមួយសម្រាប់បរិភោគបាយក៏ពុំបានផងដោយការចម្លែកយ៉ាងនេះសាបយើងដើរបណ្ដើរក្រវីក្បាលបណ្ដើរហើយនិយាយថា ចំជាសុយមែនថ្ងៃនេះរោគតែត្រីមួយសម្រាប់ញ៉ាំបាយក៏ពំបានផងទៅពួកយើងទៅខាងមុខទៀតទៅឲ្យដល់អន្លង់ព្រៃឈើភ្លើងខ្ញុំជឿជាក់ថានៅទីនោះប្រកបជាមានត្រីសូមបងប្អូនខំដើរបន្តិចទៀតចុះផុតតែព្រៃខាងមុខនេះដល់ហើយអ្នកទាំងអស់នាំគ្នាដើរយ៉ាងត្រសងកាត់ព្រៃខ្លះហួចខ្លះច្រៀងទៅតាមទំនឹងចិត្តនៃខ្លួន ខ្លះទៀតដើរបណ្ដើរពោរឧបណ្ដើរព្រោះគ្លានបាយមានម៉ោង 1:00 រសៀលអ្នកទាំងនោះក៏បានទៅដល់អន្លង់ឈើភ្លើងដោយសេចក្តីប្រាថ្នាគ្រាន់ទៅដល់ភ្លាមអ្នកខ្លះរោគអស់មកបង្កាត់ភ្លើងដាំបាយអ្នកខ្លះទៀតអស់កម្លាំងខ្លាំងក៏អង្គុយផ្អែកគល់ឈើធ្វើមាត់ស្ញញវិស័យហាក់ដូចជាទៅងើបពីឈឺគ្រុនចាញ់ចំណែកក្មេងៗមួយចំនួនវិញ ក៏រត់ទៅមើលមាត់អន្លង់ហើយស្រែកប្រាប់ទៅសាបកែមថាយីអន្លង់នេះមាត់ត្រីច្រើនណាស់អញ្ជើញមកមើលសាបសាបកែមក៏ដើរតម្រង់មករោគអន្លង់ពីនិតដោយយកចិត្តទុកដាក់រួចគាត់និយាយទៅកាន់ក្មេងៗថាអឺមាត់ត្រីច្រើនមែនវើយត្រង់នេះចំជាស្រួលអញទៅចាំអញឲ្យឆ្ងាយបន្តិចចាំអញហៅសុំមកផុតសំដីពួកក្មេងៗនាំគ្នាថយទៅក្រោយរោងចាំស្ដាប់បញ្ជារបស់សាប ចំណាយសាបកែមវិញគាត់រៀបចំខ្លួនប្រានដៃម្ខាងហូតក្របបាយចេញពីចង្កេះមកច្របាច់កាយមាត់គាត់ខំគន្លឹះដកចេញហើយឈោនៅនៀមាត់ច្រាំងដែលលយចូលទៅក្នុងស្ទឹងគាត់ក៏ចាប់ក្រវែងក្របបាយទៅក្នុងទឹកតែគូអនិច្ចាច្រាំងដែលសាបកែមឈោននោះក៏បានបាក់ធ្លាក់ទៅក្នុងទឹកដោយនាំទាំងរូបសាបកែមទៅជាមួយផងទន្ទឹមគ្នានោះ ក្របបាយក៏ផ្ទុះលាន់ឬកងរំពងពីសពេញព្រៃគួរឲ្យព្រឺក្បាលសង្កេតត្រជាក់រឿងវាមិនគួរឲ្យកើតតែក៏វាកើតឡើងបានព្រោះដីទួលត្រង់នោះសត្វគោក្របីក្រោយពេលដែលវាស៊ីស្មៅឆ្អែតវាតែងតែនាំគ្នាទៅសម្រាប់ជ្រកមលប់នៅទីនោះយ៉ាងតិចពី 5 ទៅ 6 ក្បាលក្រោយពេលដែលក្របបាយបានផ្ទុះរួចមកពួកយុវជនក៏រត់តម្រង់ទៅមាត់អន្លង់ ភ្នែកគយគន់រំពេរោគមើលសាបកែមស្រែកហៅតែគេពំបានឮមាត់សាបឆ្លើយសោះពួកគេក៏ក្រឡេកមើលទៅក្នុងទឹកពុទ្ធោអើយឈាមក្រហមច្រាលពេញផ្ទៃទឹកគេនាំគ្នាភ័យតក់ក្រហល់ឆោឡោខ្លះលោតទៅក្នុងទឹករាវរោគសាបមួយសន្ទុះក្រោយមកយុវជនម្នាក់បានរាវទៅប៉ះជើងរបស់សាបកែមក៏ខំប្រឹងទាញយ៉ាងអស់សមត្ថភាព តែពំបានសម្រេចអស់ដង្ហើមក៏ងើបមកលើវិញហើយស្រែកប្រាប់ទៅពួកគេថាណែវើយពួកយើងខ្ញុំបានរាវទៅប៉ះជើងគាត់ហើយតែខ្ញុំខំទាញពំបានសោះមកវើយចុះទៅជួយទាញគ្នាទាំងចាស់ទាំងក្មេងខ្លះងើបខ្លះមួយជាបន្តគ្នាដើម្បីរោគមធ្យោបាយយកខ្មោចសាបកែមឲ្យបានតែជាការអិតអំពើសោះព្រោះដីទួលទាំងមូលមានទម្ងន់រាប់តោន បានសង្កត់លើខ្លួនសាបកែមយ៉ាងណែនណាមួយទឹកក៏ជ្រៅទៀតពេលកាន់តែរសៀលណាមួយអស់កម្លាំងដោយឥតបានទទួលទានបាយគេក៏សម្រេចចិត្តវិលត្រឡប់ទៅភូមិវិញដោយពំនាំយកនៅសេចក្តីសោកសៅទៅជាមួយផងលុះទៅដល់ភូមិគេក៏ប្រាប់ពីសេចក្តីស្លាប់របស់សាបកែមឲ្យបានដឹងគ្រប់គ្រប់គ្នា ទាំងអ្នកស្រុកទាំងក្រុមពលីនាំគ្នាផ្អើលឆោឡោបបួលគ្នាទៅទាំងយប់ខ្លះកាន់ពិលខ្លះកាន់ចន្លោះសំដៅទៅកន្លែងដែលសាបកែមស្លាប់លុះទៅដល់ហើយពួកគេខំធ្វើការទាំងយប់ទាំងអាត្រៀត
đòi ớt xâm chay cầm lăng. Ở rời dịa bê mùi dục, là tập hôn nơi ta đọt đai. Tôi đâm rè phụ kê có đá chất vơ trò lọp tờ phùm vinh tiếng kìm cọm. Lưu mộc đọt phùm vinh, tiếng cọm bù lì, tiếng nẹ sọc, nôm khní thơ bôn ổ tư tạo áo sạp kèm tam bộ bê này. Trong này sạp chào vinh, tăng bị đai cư rộ bọc quạt sạp chào tử. Quạt có khô chất, phạc xa sạp vâng trình lô la, khám miên sqol dục sqol tháng ngày. Bà màn chế buôn pram tháng ngày gọi mộc. Nhi rộ đầu và xa, miền phá liêng thả lẹ giang khá lăng, thơ vỡ ai miền tực chùm nôn lịch phùng, lịch bây nơ sọc cù lên, nâng sọc chùm xàn. Cả ba miền tực chùm nôn đôi chân này, sát bây viết tay tay rốt tờ rốt đầy tùa đại khắp buộc phót bì tực, chỗ cao đâm bây ai phót bì cửa phay on tờ rai. Nẹ sọc tên ọ nụ, cả ba khơi phiếp á xôn này sát bây đôi chân này hỡi, kê tàn tài, phía xa nẹ sọc nụ hào tha tạo đành bấy, cứ đành sát nụ anh. Kê bọ bùa khní dân tràn, khá lạc càn cầm bật, khá lạc càn bù thảo, khá lạc càn lùm bền, khá lạc bì cầm phlớng, khá lạc chi tù, khá lạc tiết đa cạt bấy. Khá nông châm nàm nụ miên sát cháu tờ chì mùi phong đai. Lúc tạo đòl hỏi, sát cháu chì nẹ riêp chom kà buôn khá nông ká đành bấy nì. Quát có bánh chìa tàu nẹ tiếng ọ nụ thà. Ây lâu ní dương chai chìa bay cọng. Cứ cọng tì muối chìa nẹ chăm vì bây ao sát phá ờ. Cọng tì bí xâm rạp chào tục sát phá lâu vì. Cọng tì bấy xâm rạp chăm bánh sát. Xôm ai cọng tì muối tàu chăm khăn cát bấy. Chăm cọng tì bấy tàu đo khăn lệch bấy. Rồi còn lại khăn ông ca triêm chăm bánh bàn sửu hỡi. Hai ao xa nhà tàu cọng tì muối. Rì ai cọng tì bí, ca bà khơi sát hai chlòng tực đâm rong tờ rộp bầy mùi tiết, bụi dưỡng chào tục đánh chạ vì tài mặt đòn, mấy nè tình ọc nè sạp bàn tế. Sạp dưỡng đa bọn đá nì dê bọn đá đâm rong tờ tức khẳng lệ giang lươn, mùi sân tục cõi mô kê linh sô sạp áo xa nhà. Bụi kê có chạp rì khní chì chú, khá là sạy hồ, khá là vì bầy, cứ kê thơ giang ná áo tài sạp áo. Mùi xâm tù cõi mô kệ bàn chuộp nâng chụp bầy mùi vốn. Bà hà chìa xàm sắp tờ xa sắp cạp bà. Khăn nông nú miên mê kjol, cư áp bà. Miên bọn đòi bà màn bì mát, cầm bùa mùi mát cần lạc. Miên chai bí chanh xó xnháy bò tầm mục đào giang xong hà. Hạ đô chìa khăn miên phay bà rộm à vầy xó. Châm nay chụp bầy ai tiết rốt bà xê bà xạch. Khá lạ rốt châm hiền. Prasad mùi xuân tốt ngặt ở rô linh. Nâu xôl à mê kjo rốt giang xong hà xong đào tờ rốt xa chào. Khơi sthana ka bùm sửu nẹ sọc bàn sài tha. Prayat sai, prayat vi tàu hơi. Sài dưỡng bàn prong priếp ai nâng cô chớ. Đại kết đập cầm phlương giang prayat. Kát bà khơi trụ mộc chợt đó. Quát có chanh tờ chộp bàn giang xong hà. Quát riêp nâng cô hạy. Ảnh cha ơi, sạch trục bao giang lươn rô hát đôi phleg bần tù. Xâm đào tờ vọt sạch dương bàng lang lỡ đôi xa lập con đồ. Cảm phleng rộ bột chanh bị đài. Trục bây mệnh bàn tục ọc cả ai sạch sạch hào kê chùi phong. Vì vọt thai mùi khnai hai mùi khnai tiên. Chìm khá tiết chanh mô bà lạ biếp bình đàm chờ. Hai vì gọt đào chanh bị tì nụ thơ bà ngời. Nhẹ sọc tiếng ọ bà nhà sài hào khní khní luôn con rung bông bìa bình bầy, đâm bầy chùi chì vật sạch chát. Nhẹ sọc tiếng ọ có ba nôm khní xanh khmói sạch chát chân bì bầy bà gọp đào chiếm hô chân sọc. Mộc tăng tục nơi khăn ông bần tì, hai nôm khní thơ bôn bông bình cổ sọ. Sọc cù lên nâng sọc chôm xanh hạ đô chì xa ngạch trường ngông. Chắc tùm tay tay nì dây bì rương lục rưu nâng lục ta á chá khá mô mùi, bụng đạch bì mọt. Xông bay ta con khám mênh có viê bị phía xa khá nê khá nông rưu nịt đai. Cáp sọp sai có căn tay rì khá lăng chi lụm đạp. Bị phía bì phù mùi tơ phù mùi, sọc mùi tơ sọc mùi, rô hốt đo khá lạc có vị phía vi cha thà. Sai tiếng bì xa lạp bú miên bạp đòi xa quát xâm lạp lục nâng á chá đai chi nẹ căn xa l bò rì xót. Bị mọt mùi tờ mọt mùi mình chạy chọp mình chạy hời. Mùi khai cõi mộc nì chân năm mùi bọn bạm buồn rồi học sập bạm buồn. Nịa sọc tiếng ọc nì miên ta chuôn chì nẹ đám cùm nịt. Bàn mùi mật tệ nôm khní thuộc bọn mùi rồi thang ngay bạc kênh bạc sọp.
គេបានរៀបចំធ្វើបុណ្យនៅក្នុងវត្តគូលែនមានឧបាសកឧបាសិកាពីភូមិជាប់ខ្សានចូលរួមផងមានមនុស្សកុះកកពាសពេញទាំងវត្តគូលែនមានរសៀលថ្ងៃមួយនោះគេឃើញវត្តគូលែនមានមនុស្សអ៊ូអរជាច្រើនខ្លះរៀបចំសម្អាតទីលានវត្តមានបើកម៉ាស៊ីនភ្លើងចាក់ភ្លេងពិណពាទ្យយ៉ាងរងំក្មេងៗនាំគ្នារត់លេងយ៉ាងសប្បាយខ្លះលេងបិទពួនខ្លះទាញព្រ័ត្រខ្លះលេងអ៊ូសប្បាយទៅតាមវិស័យរបស់វាចំណាយចាស់ចាស់វិញក្រោយពីបានស្ដាប់លោកសូត្រមន្តបង្សុកូលនិងទេសនាហើយគាត់ក៏អង្គុយសំណេះសំណាលសួរសុខទុក្ខរវាងគ្នានឹងគ្នាខ្លះក៏និយាយពីរឿងលោកគ្រូនិងតាអាចារ្យខ្លះនិយាយពីរឿងធម៌អាទៅតាមចំណូលចិត្តរៀងរៀងខ្លួននៅក្នុងវត្តគូលែនមានដើមពោធិ៍មួយដើមអាយុប្រមាណ3ដំណរមនុស្សចាស់ដុះនៅមុខព្រះវិហារពេលនោះស្រាប់តែមេឃដ៏ធំប្រមាណជិត1អោបបាក់យ៉ាងស្រស់ស្រស់ធ្វើឲ្យកូនក្មេងដែលលេងនៅខាងក្រៅផ្អើលឈូរត់ចូលទៅក្នុងព្រះវិហារចាស់ចាស់នាំគ្នាចេញមកពិនិត្យមើលវិភាគពិចារណាព្រោះមេឃដ៏ធំនៃដើមពោធិ៍នោះតាមការពិនិត្យមើលឲ្យសពគ្រប់មិនគួរណាបាក់ទៅកើតសោះចាស់ចាស់ដែលនិយមបុរាណផ្សំនឹងពុទ្ធដីការបស់លោកគ្រូនិងតាអាចារ្យផងនោះគាត់មានការព្រួយបារម្ភយ៉ាងខ្លាំងម្នាក់ម្នាក់ដកដង្ហើមធំពោលថាស្រុកយើងប្រកបជាមិនស្រួលហើយកម្មវិធីបន់ដើម្បីឧទ្ទិសដល់វិញ្ញាណខន្ធលោកគ្រូនិងតាអាចារ្យឬហៅថាបន់100ថ្ងៃក៏បានចប់សពគ្រប់គេក៏លាគ្នាត្រឡប់ទៅផ្ទះវិញរៀងរៀងខ្លួនដើរនាំយកនៅអភូតហេតុដែលធ្វើឲ្យគាត់មិនសប្បាយចិត្តទៅដឹងអូនប្រាប់គ្នាពីមាត់មួយទៅមាត់មួយមិនចេះចប់មិនចេះហើយមួយរាត្រីកន្លងមកក្រោយពីធ្វើបន់100ថ្ងៃប្រគេនលោកគ្រូនិងតាអាចារ្យនារាត្រីនោះមេឃក៏ស្រឡះល្អព្រះច័ន្ទពេញវង់ជំនោរខ្យល់បក់យ៉ាងរំភើយសម្រាប់ក្មេងលេងខ្លះនាំគ្នាច្រៀងខ្លះវាយស្គរស្រែកហ៊ោធ្វើឲ្យផ្ទៃភូមិទាំងមូលមានសភាពអ៊ូអែភ្លាមនោះគេក៏ឮសម្រែកកូនក្មេងស្រែកប្រាប់គ្នាវាថាវើយអាដែងមើលភ្លើងអីនៅលើកំពូលភ្នំឯណោះធំម្ល៉េះល្អមើលណាស់ក្មេងខ្លះក៏រត់ទៅហៅមនុស្សចាស់ឲ្យមកជួយមើលវាលួនកងរំពងពាសពេញទាំងភូមិចាស់ចាស់គ្រាន់តែឮក្មេងស្រែកហៅក៏នាំគ្នាចុះមកដីចំណាយតាឈួនវិញគាត់ជាអ្នកតាមដានក្នុងរឿងនេះស្រាប់គាត់ដើរកាត់ទៅរកចាស់ចាស់អីទៀតហើយនិយាយថាមើលឯងមើលមានភ្លើងប៉ុន្មានតាយិនឆ្លើយថាមាន7ដុំប៉ុនចង្អេរនៅស្ងៀមលើកំពូលភ្នំហើយមាន7ពួរទៀតផងណាតាវានៅចំពីលើភ្នំត្បែងមួយសន្ទុះក្រោយមកភ្លើងទាំងនោះក៏ហោះប្រទក្សិណលើភ្នំ7ជុំរួចបោះពួយសំដៅទៅទិសខាងលិចមិនយូរប៉ុន្មានភ្លើងតូចធំក៏ហោះចេញមកឆ្វេងឆ្វាយរាប់រយរាប់ពាន់រាប់ម៉ឺនជាបន្តបន្ទាប់គ្មានសម្រាកសោះរីឯដើមពោធិ៍ដែលនៅក្នុងវត្តគូលែនក៏មានភ្លើងហោះចេញគ្មានឈប់ឈរដែរលុះព្រឹកឡើងអ្នកភូមិបានណាត់គ្នាទៅដឹកអំបិលនៅក្បែរស្រុកលាវគឺក្រុងឆែបគេរួមគ្នាទាំងអស់បានរទេះចំនួន15គេណាត់គ្នាចេញពីព្រលឹមទៅដាំបាយទទួលទាននៅជើងភ្នំត្បែងរួចឲ្យគោក្របីសម្រាកស៊ីស្មៅលុះត្រជាបន្តិចទៅនាំគ្នាចេញដំណើរបន្តទៅមុខទៀតគ្រាន់តែទៅដល់ជើងភ្នំម្នាក់ម្នាក់ចុះពីលើរទេះមិនទាន់បានដាក់នឹមផងស្រាប់តែគោវាចេះតែផ្អើលចង់រត់ត្រឡប់ទៅក្រោយវិញឃើញសភាពមិនស្រួលដូច្នេះម្ចាស់គោមិនហ៊ានលែងខ្សែគោចេញពីដៃទេពេលនោះស្រាប់តែគេឮសូរសម្រែកយ៉ាងធំក្រលួយគួរឲ្យព្រឺក្បាលស្រែកឡើងថាវើយកំណៅបាំងផ្លូវតបគេធ្វើដំណើរវើយថយចេញឲ្យឆ្ងាយម្នាក់ម្នាក់ងាកទៅរកមើលម្ចាស់សំឡេងតែពុំឃើញអ្វីសោះពួកគេដើររេរាទៅមុខដោយសេចក្តីសង្ស័យងាកមើលឆ្វេងមើលស្តាំពេលនោះស្រាប់តែហេតុចម្លែកថ្មីមួយបានកើតឡើងដល់ពួកគេគឺមានដៃលូកមកពីខាងណាមកទេះពួកគេម្នាក់មួយដៃតែរកមើលមនុស្សពុំឃើញឃើញហេតុភេទដូច្នេះម្នាក់ម្នាក់ភ័យស្ទើរលួសព្រលឹងក៏ឆាប់ឲ្យសញ្ញាគ្នាឡើងរត់ទៅបំបោលយ៉ាងលឿនទៅមុខទៀតតែអកុសលគោក្របីមិនព្រមទៅមុខសោះវានាំគ្នារត់ត្រឡប់មកផ្ទះវិញក
ពួកគេបានជួបប្រទះហើយគេក៏រៀបរាប់ពីហេតុការណ៍ដែលពួកគេបានជួបប្រទះប្រាប់ទៅញាតិមិត្តចាស់ទុំនៅក្នុងភូមិស្ដាប់គ្រប់គ្រប់គ្នាម្នាក់ម្នាក់មានការព្រួយបារម្ភយ៉ាងខ្លាំងនៅហេតុភេទដ៏ចម្លែកនេះគម្រោងការទៅដឹកអំបិលនៅឆែបក៏ប្រើជាអខានទៅវិញ ថ្ងៃបន្ទាប់មកអ្នកស្រុកអ្នកភូមិចេញប្រកបអាជីវកម្មរៀងៗខ្លួនពេលនោះស្រាប់តែគេឮសូរសំឡេងក្រាំងក្រាំងបន្តបន្ទាប់គ្នាវិស័យដូចជាគេទម្លាក់គ្រាប់បែកអ្នកស្រុករត់ប្រញាយស្រែកហៅគ្នាចេញទៅក្រៅភូមិភ្នែកចោលសំឡឹងតែមួយទៅលើខ្នងភ្នំភ្នំត្បែងក៏រយះបែកជាពីរ ត្រង់កន្លែងនោះពីដើមគេធ្លាប់តែឃើញដើមឈើពណ៌ខៀវស្រងាត់ឥឡូវនេះមួយចំណែកខាងម្ដុំត្បាយមានជ័យភូមិសាមគ្គីខ្លាយទៅជាវាលថ្មដើមឈើមួយដើមក៏គ្មានផងគេឮសូរតែដុំថ្មធ្លាក់ទៅក្នុងជ្រោះដែររហែកនោះជាបន្តបន្ទាប់គ្នាអ្នកស្រុកកាន់តែមានសេចក្តីព្រួយបារម្ភរឹតតែខ្លាំងឡើងៗ 7 ថ្ងៃក្រោយមកប្រទេសកម្ពុជាមានរដ្ឋប្រហារមួយដឹកនាំដោយលោកសេនាប្រមុខលន់នល់ទម្លាក់សម្ដេចព្រះប្រមុខរដ្ឋសម្ដេចសីហនុនិងរំលំរាជបល្ល័ង្កហើយប្រកាសប្រទេសកម្ពុជាជាសាធារណរដ្ឋនៅថ្ងៃទី 18 មិនិនាឆ្នាំ1970តាំងពីពេលនោះមកសង្គ្រាមបំបត្តិពូជសាសន៍បំបត្តិសាសនាសោកនាដកម្មក៏មានតរៀងមក រឿងសច្ចាំងភ្នំត្បែងភាគទី 1 ដែលលោកលោកស្រីទើបតែបានស្ដាប់នាពេលនេះចប់តែប៉ុណ្ណេះសូមអរលោកលោកស្រីអញ្ជើញតាមដានស្ដាប់នៅភាគទី 2 ជាភាគបន្ត